គ្រូជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានបាទត្រកូលណូ9ហើយតម្លៃពិសេសជូនធានាជូនបងប្អូនមកតម្លៃពិសេសជាមួយនឹង RAM 6ម៉ាស៊ីន 128G របស់កូរ៉េបាទក៏អាចធ្វើ SIM 2បានដែរបងប្អូនមកអាចធ្វើ SIM 2បានបាទម៉ាស៊ីននេះមានការធានាជូនបងប្អូនរយៈពេល1ខែបាទមានឆ្នាំងមានកាសមានស្រោមមាន screen 1 set បាទ complete ធ្វើការ share មកបាន promotion ឆ្នាំងកាស screen ស្រោម 1 setបាទថ្ងៃនេះគឺបង្ហាញជូននៅត្រកោបាទ note នេះគឺពណ៌អំពិលទុំតម្លៃពិសេសបាទសម្រាប់បងបងបាទធ្វើការ share វីដេអូនេះមួយបាទបញ្ចុះតម្លៃបន្ថែមបាទអញ្ចឹងថ្ងៃនេះគឺមាន promotion បាទគឺលក់ជូនត្រឹមតែបាទមានស្អាតមានស្ទើរបាទ245ដល់265ដុល្លារទេចំពោះផលិតផលកូរ៉េស៊ីម1ក៏អាចធ្វើស៊ីម2បានបាទម៉ាស៊ីននេះគឺខ្ញុំចេញ promotion ជូនបាទតម្លៃមុនគឺ200បាទ270ដល់280តែថ្ងៃនេះគឺបញ្ចុះតម្លៃបន្ថែមសម្រាប់បងបងដែលអញ្ជើញមកជាវទូរស័ព្ទបាទនៅហាងម៉ៃនេតិកបាទកំភ្លេចសាកសួរជាមួយនឹង promotion ផ្សេងផ្សេងហើយម៉ាស៊ីននេះគឺបោះកូរ៉េល្អស្អាតមានការធានាជូនត្រឹមត្រូវជាមួយនឹងតម្លៃបាទលក់តែ245 265បាទអញ្ចឹងបើបងបងចង់បានតកូន Note 8និង Note 9អាចអញ្ជើញមកមើលបានបាទជាមួយនឹង promotion ពិសេសអញ្ចឹងគឺកដោអនុស្សាវរីយ៍បន្ថែមជូនបាទអញ្ចឹងកំភ្លេចសួរបាទរកតម្លៃជូនបាទអញ្ចឹងនេះគឺបោះកូរ៉េបាទស៊ីម1ស៊ីម2អាចធ្វើស៊ីម2បានជាផលិតផលបាទម៉ាស៊ីនសបកតួនៅក្រេត A បាទនឹងម៉ាស៊ីនសបកតួស្ទើរតិចតិចបាទដោយសារវាចេញ2018ចុងឆ្នាំបាទម៉ាស៊ីននេះគឺបានលក់ជាផ្លូវការបាទចុងឆ្នាំ2018បាទម៉ាស៊ីនគឺបោះកូរ៉េបាទធានាជូនហើយកាមេរ៉ាមុខនិងកាមេរ៉ាក្រោយហើយនឹងប្រភេទអេក្រង់ Super បាទ AMOLED តម្លៃពិសេសកាមេរ៉ាមុខកាមេរ៉ាក្រោយទាំងកាមេរ៉ាទី1និងកាមេរ៉ាទី2មានការធានាជូនត្រឹមត្រូវអញ្ចឹងគ្រាន់តែធ្វើការ share មួយហើយជួយចែករំលែកបាទវីដេអូនេះមានឆ្នាំងមួយមានកាសមួយមានខ្សែសាកមួយមានស្រោមមួយបាទនឹងមាន screen UV មួយចំពោះតម្លៃសម្រាប់បងបងបាទដែលចង់បានត្រកូល Note នេះបាទលក់តែ245ជាផលិតផលស្ទើរបាទស្ទើរហ្នឹងគឺអត់មានស្ទើរទេបងប្អូនគ្រាន់ណាស្ទើរតួតិចតិចបាទកប៉ិតតិចតិចហើយបើសិនជាបងប្អូនយកស្អាតតែ265ទេបាទ265ដុល្លារដែលជាផលិតផលកូរ៉េបាទមកពីកូរ៉េតែម្ដងអញ្ចឹងកញ្ចក់និងម៉ាស៊ីនសបកតួធានាជូនបងប្អូនថាគឺអត់មានអត់អត់មានដូរទេអញ្ចឹងបងបងដែលចង់បានតកូន Note 8 Note 9បាទឬក៏ចង់បាន Note 8ទៅទិញទៅអីទៀតបាទ Note 9នេះគឺស្មើគៀកនឹង Note 8ហើយបាទ Note 9នេះគឺតែ245 265ទេអញ្ចឹងបើបងប្អូនទិញ Note 8គឺតម្លៃវា230 240អញ្ចឹងបើខំ20-30យកអាយើងស្អាតស្អាតមកមក265ទេ245ដុល្លារបាទក៏មានដែរជាផលិតផលរបស់កូរ៉េដូចគ្នាបាទអញ្ចឹងជំរាបជូនម៉ួយម៉ួយហ្វេនហ្វេនបាទឬក៏បាទ idol ទាំងអស់ដែលចូលចិត្តបាទតកូន Note អាចអញ្ជើញមកមើលនៅហាង admin បានជាមួយនឹងកដោអនុស្សាវរីយ៍បាទដល់ជូនបងប្អូនពិសេស Note 9 RAM 6 128លក់ជូនតែបាទ245 265ម៉ាស៊ីនមានការធានាជូនត្រឹមត្រូវជាមួយនឹងតម្លៃ special នេះហើយជាពិសេសបងប្អូនត្រូវការបាទក៏អាចអញ្ជើញមកមើលនៅហាងបានដែរកដោអនុស្សាវរីយ៍តម្លៃពិសេសបងប្អូនណាអញ្ចឹងបងបងចង់បានគឺអាចអញ្ជើញមកមើលនៅហាងបងបានបាទតម្លៃលក់ឲ្យតែបាទ245 265បាទមានខ្មៅបាទមានពណ៌ស្វាយបាទហើយមានពណ៌ខ្មៅបងបងបាទ complete អញ្ជើញមកជួបទាំងអស់គ្នាហើយមានពណ៌ប្រាក់
អញ្ចឹងអ្នកទាំងអស់គ្នាដែលចង់បានប្រភេទ model ត្រកូល Note ដែលមាន RAM 6និងម៉ាស៊ីនបាន 128GB ក៏អាចជើញមកមើលនៅហាងបងប្អូនបានជាពិសេសគឺកាដូអនុស្សាវរីយ៍បន្ថែមហើយក៏មានការបញ្ចុះតម្លៃបន្ថែមដែរបាទអញ្ចឹងពីមាញ់នេះតិចសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅពេលក្រោយ